ខ្មែរយើងនាំគ្នាថែវប្បធម៌ដូនតាងើរួបរមសាមគ្គីកម្ពុជាថ្លៃថ្លាដើម្បីឲ្យជាតិបានរីកចម្រើនបានរីកចម្រើនរួបរមសាមគ្គីកម្ពុជាថ្លៃថ្លាដើម្បីឲ្យជាតិបានរីកចម្រើនគាំទ្រស្នាដៃរបស់ខ្មែរឧបត្ថម្ភធំដោយ iMake ពេញនិយមសម្រាប់បរិសម័យថ្មីពេលណាក៏ iMake City Soul កាត់ដេរច្នៃម៉ូដសម្លៀកបំពាក់គ្មានពីរ Sky Radio 107.75 MHz វិទ្យុកំពុងពេញនិយម